សូមជូនបត់ចូលទៅប្រាប់គេលេខ187ទំនុកដំកើង180សូមជូនបត់ចូលទៅប្រាប់គេលេខ187ទំនុកដំកើងចូលទៅប្រាប់បងប្អូនកុំភ្លេចចូលទៅប្រាប់ទីគប់ទីកន្លែងបាទ